សួស្តីបងបងធ្វើវីដេអូនេះធ្វើជូតបងណាហ្នឹងហើយបងអញ្ចឹងបងភ្លើងចូលបងចូល L ហើយនឹង N ណាហ្នឹងហើយបងបងចូលមួយណាក៏បានដែរ L ដាក់ N N ដាក់ L ក៏បានដែរបាទចូលតែមួយមួយម្នាក់មកហ្នឹងហើយនេះខ្សែព្រីយើងណាហ្នឹងហើយបងពេលដែលបងប្រើបងត្រូវដោតព្រីអញ្ចឹងណាបងត្រូវមួជាប់ជាមួយ disjoncteur តែហ្មងណាបាទនៅបងនេះតេសណាបាទហ្នឹងហើយបងហើយខ្សែទៅ motor U V W ណាហ្នឹងហើយបងមើលនេះបាទនេះមាន U V W បាទខ្សែនឹង3បាទហើយបងទៅចូល motor ដែរ3ដូចគ្នាណាបាទនេះហ្នឹងហើយចូលមួយមួយម្នាក់មកហ្នឹងហើយបង ខោបងប្រហែលជាបិទ3ដូចគ្នាណាបិទ3ដូចគ្នាហ្នឹងហ្នឹងហើយបងចូលខាងនេះណាហ្នឹងហើយបងអត់មានចូលខាងនេះណាបាទចូលខាងនេះមានបញ្ហាផ្ទុះណាបាទហ្នឹងហើយបងអញ្ចឹងបងចូលខាងនេះ1 2 3ណាហ្នឹងហើយបងអា3នេះអាគឺគួយ3នេះអត់ត្រូវប្រើណាបាទហ្នឹងហើយបងអញ្ចឹងបងលើ inverter នេះយើងខ្ញុំធ្វើឲ្យអស់ណាបងអញ្ចឹងបានន័យថាអានេះទៅមុខបងណាបាទអានេះទៅមុខហើយអានេះ stop ណាបាទហើយនេះធ្វើក្រោយណាហ្នឹងហើយបងអញ្ចឹងខ្ញុំឧបមាថាឲ្យវាទៅមុខមួយមកចេញទៅមុខមកទៅយើងដើរទៅណាបាទវាដើរទៅសឹមសឹមហ្នឹងហើយ ពេលដែលម៉ូទ័រដើរគឺវាចេញពីអារ៉ាមនេះបងភ្លើងហ្នឹងហើយណាម៉ូទ័រយើងដើរណាបាទម៉ូទ័រយើងដើរទៅនោះណាហ្នឹងហើយខ្ញុំស្រែកដាក់60ណាហ្នឹងហើយបង60គឺល្វឿនវាប៉ុណ្ណឹងណាហ្នឹងហើយបងបើសិនជា60ហើយនៅស្ទើរល្វឿនមកប្រញាប់ខ្ញុំខ្ញុំសិតឡើងថែមទៀតណាហ្នឹងហើយបងហើយបើ60មួយអាចស្រែថយចុះបានណាហ្នឹងហើយបងអាចស្រែថយបានណាហ្នឹងហើយហើយបុយស្រែអានេះមកបានដូចគ្នាណាហ្នឹងហើយអឺនេះបុយស្រែមកដាក់ប៉ុណ្ណាប៉ុណ្ណឹងចឹងណាហ្នឹងហើយបងអានេះទូទូបុយកុំស្រែបខំហ្នឹងអាហ្នឹងវាមានមកកាត់មកកាត់មកកាត់ចឹងណាហ្នឹងហើយបុយស្រែតិចតិចតិចមកណាណាបាទហើយបងមកទៅយើងតាក់លវឿនដែរណាបាទតែបាទហ្នឹងអាហ្នឹងបងណាអាហ្នឹងអាហ្នឹងអូបាថាវាសុនខ្ញុំអូបាថាឲ្យវាទៅមុខឥឡូវខ្ញុំចង់ឲ្យវាថយក្រោយវិញព្រោះអត់ត្រូវលេងអីបងត្រូវចុចនេះ OEV នេះណាបាទ OEV មកគឺទៅចុចពឹបគឺវាថយក្រោយវិញបងចាំមើលវាថយក្រោយវិញឥឡូវនេះវាថយក្រោយណាបងបានហ្នឹងហើយបងណាថយក្រោយនេះបាទហើយបងអាចស្រែលឿនយឺតបានតាមចិត្តនេះអានេះហ្នឹងហើយហើយបងចង់ឈប់ឈប់អាហ្នឹងមកនេះបាទហើយចង់ឈប់ឈប់អានេះចាំមើលឈប់ឈប់ហ្នឹងទៅយើងឈប់បាត់ហើយកាលណាយើងចុច stop បានន័យថាអាលុតភ្លើងនេះអីណាបាទហ្នឹងហើយបងហើយខ្ញុំចុចអឺថយក្រោយវិញគឺវាដើរណាបាទណាវាដើរដើរថយក្រោយអាពួកយ៉ាងណានេះថយក្រោយទៅមុខណាហ្នឹងហើយបងហើយយើងមួលលឿនយឺតបានណាហ្នឹងបាទទៅយើងដើរណាបាទយើងមួតិចដើរតិចចឹងណាហ្នឹងហើយបងឧបមាតាមម៉ូទ័រយើងកំពុងអវលថយក្រោយឥឡូវខ្ញុំចង់ឲ្យវាទៅមុខវិញណាហ្នឹងហើយខ្ញុំអត់ត្រូវ stop សិនក៏បានដែរខ្ញុំចុចទៅមុខមកហើយខ្ញុំចុចទៅមុខបាទចុចទៅមុខហ្នឹងវាមិនមែនថាចុចទៅមុខហើយចុចពុបទៅមុខភ្លាមទេគឺវាបន្ថយល្វឿនសិនណាបងបន្ថយល្វឿនឲ្យឈប់សិនហើយបានវាផ្ដើមទៅមុខទៀតណាចាំមើលទៅមុខវិញណាបាទទៅមុខទៀតអាអាហ្នឹងវាអញ្ចឹងណាបងវាស្រួលប្រើគឺអត់មានបញ្ហាអីទេណាហ្នឹងហើយហើយបងលេងនៅហ្នឹងក៏បានដែរហើយមួយទៀតចង់ទៅមុខថយក្រោយបងតខ្សែតាមនេះក៏បានដែរដាក់កុងតាក់ខាងក្រៅក៏បានដែរណាបាទវាមាន option ច្រើនឥឡូវទៅមុខឥឡូវចង់ថយក្រោយវិញទៀតណាហ្នឹងហើយលូមិនច្បាស់បាទខ្ញុំជួយវាថយក្រោយថយក្រោយបានថាវាធ្លាក់លបឿនសិនណាបងណាវាធ្លាក់សិនបន្ទាប់មកវាធ្លាក់ដល់សូន្យហ្នឹងវាឡើងទៅវិញចាំមើលហ្នឹងហើយដល់វីដេអូនេះយើងយូរតិចណាបាទហើយដើម្បីឲ្យចេះតាក់ណាវាវាថយក្រោយវារត់ទៅវិញណាបាទហើយបងដាក់60វាដើរដល់60បងដាក់50វាដើរដល់50ទៅវាឈប់ហើយណាបងកំណត់ប៉ុណ្ណាគឺវាដើរប៉ុណ្ណឹងណាហ្នឹងហើយបងអាហ្នឹងណាហ្នឹងហើយឡើងក៏សប្បាយចង់ឈប់ឈប់មកហ្នឹងបានតែឈប់យើងអត់គឺយើងអឺអត់ដើរទេបាទណាគឺធាក់លវឿនណាពេលឈប់ក៏វាធាក់លវឿនតាមនឹងដែរបងវាអត់ឈប់ពឹបទេណាហ្នឹងហើយនឹងប៉ុណ្ណឹងណាបងបាទណាហ្នឹងហើយតែបងវាអត់លុតតែកាលណាចុច stop គឺវាភ្លើងរ៉ានេះគឺបាត់ដើរទេណាហ្នឹងហើយពេលវាដំណើរការគឺចេញភ្លើងរ៉ានេះណាបាទចេញរ៉ានេះញ៉ាំទៅចឹងដើរទៀតណាហ្នឹងហើយហ្នឹងខ្ញុំចង់ដឹងហ្នឹងហើយឥឡូវបាត់ពេញហ្នឹងណាបាទប៉ុណ្ណឹងណាបងណាហ្នឹងហើយអឺ OK អត់ប្របាក់ចូល2ចេញ3ទៅម៉ូទ័រយើងណាបាទម៉ូទ័រយើងនោះហ្នឹងហើយម៉ូទ័រយើងបាទអានេះខ្ញុំតេស្តម៉ូទ័រកម្លាំងតែ200វ៉ាត់ទេណាបាទ200វ៉ាត់ហ្នឹងអានេះវាជាង1លើ10បាទបាទហើយភ្លើងវា28ដែរគ្រាន់តេស្តបាទហ្នឹងហ្នឹងហើយដើម្បីឲ្យដឹងថាបាច់មានបញ្ហាអីទៅផ្ញើទៅឲ្យបងមានបញ្ហាអញ្ចឹងបាទអញ្ចឹងខ្ញុំតេស្តពីហ្នឹងឲ្យហើយណាហ្នឹងបងបាទហ្នឹងហើយអរគុណច្រើនណាបងបាទ។